នេះហើយបងប្អូនកីឡាករថៃនេះជើងចាស់ស្វិតល្អមែនទែនបងប្អូនណាសុកទ្វីយើងធ្វើអត់បែកទេបងសុកធីធ្វើអត់បែកទេហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់ច្រើនស្ថាប័នដែរសម្រាប់កីឡាករថៃបងប្អូនជើងចាស់ស្វិតតាន់ល្អបច្ចេកទេសនៅមួយឆ្ងាញ់បងប្អូនតោះតាមតាមវីដេអូពេញអស់គ្នា រីឯដៃគូប្រកួតរបស់គេកីឡាករបង្គោលខៀវមានទម្ងន់60គីឡូក្រាមកម្ពស់1.75អាយុ38ឆ្នាំបទពិសោធន៍លើសនាចំនួន100ដងឈ្នះ76ដងចាញ់21បាទគូឯកប្រចាំសប្តាហ៍រវាងកីឡាករកម្ពុជានិងថៃបាទបង្គោលរំសុកធីហើយក៏ខាបង្គោលខៀវលូកនីមែនបាទខ្លាចាស់ស្បៃស្វិតមកពីប្រទេសថៃថ្ងៃនេះមនុស្សជឿសុកធីហូបបានឬបានបាទរៀងតិចតិចបាទអបន្តលោកឆ្វេងទៅឆ្វេងពីលោកនេះមែនសុកធីញោតមួយសុកធីនេះគឺថាឆ្វេងស្ដាំធ្លាប់ប្រឡូកនៅស្រុកស្រុកថៃបាទច្រើនឆ្នាំហើយអញ្ចឹងប្រហែលជាយល់ពីតាក់ទិចរបស់កីឡាករលោកនេះបានច្រើនអចាប់ជើងជាប់អប៉ុន្តែមិនយល់ចេញក្បាច់ទេពីសុកធីបាទតែឆ្វេងខាងជ្រុងអេសេគាត់ឆ្វេងសងពីលោកនេះមែនសុកធីចូលយោជយោជគាត់ស្ដាំមួយសុកធីនេះក៏តាំងដែរបាទកម្រមានកីឡាករណាវាយសុកធីឲ្យរាប់ឬសន្លប់ណាស់កម្រមែនទេអបន្តចូលវិញលូកបាទខំទឹកខាងឆ្វេងរបស់សុកធីពីលូកនេះមកតស្ដាំសងចូលតឆ្វេងសងនេះគ្នាបាទឬថាបងឯងហ្នឹងឯងថាស្បែកខ្លាចាស់ស្បែកស្វិតទេអើចង់សារតែមើលស្វិតដូចគេថាមែនឬអត់តែលោកមើលថាអើបងឯងឮថាឯងហ្នឹងគឺមនុស្សឈើបាទឈើបានតែរឹងអញ្ចឹងចឹងមើលសាកជាមួយបងតិចមើលអើសុកទីតាមអីទេបាទឥឡូវបន្តដើរចូលឆ្វេងស្ដាំសុកទីទាត់ឆ្វេងធាក់ទុកមួយពីសុកទីទាត់ស្ដាំបន្តលោកឆ្វេងស្ដាំពីលោកនិមិត្តអលោកនិមិត្តបន្តដើរចូលលោកនិមិត្តបន្តយកលោកទាត់គូឆ្វេងចង់គង់ហោះអត់ស្រមោលពីសុកទីបាទទាត់ឆ្វេងពីលោកនិមិត្តសុកទីគោឆ្វេងទាត់ឆ្វេងសងអលោកនិមិត្តទាត់ស្ដាំសងវិញតែសុកទីថាអត់បញ្ហាទេបាទទាត់ទៅជាលោកឆ្វេងស្ដាំឆ្វេងស្ដាំសងអាយ៉ាអត់ស្រួលអអបន្តចូលធាក់ទុកមួយទាត់ស្ដាំបន្តពីលោកនិមិត្តលោកនិមិត្តឆ្វេងស្ដាំឆ្វេងស្ដាំសុកទីគុំស្ទើរទៅឆ្វេងស្ដាំសងអឥឡូវនេះបន្តលោកចំណេះឆ្វេងពីលោកនិមិត្តស្ដាំសងបាទពីលោកនិមិត្តសុកទីហើយអូយលោកនិមិត្តស្ដាំដៃមុតតែស្រួតមែនតើបាទកណ្ដាប់ដៃលោកនិមិត្តធម្មតាលឿនរហ័សស្ទើរតែមើលមិនទាន់បាទបាត់ឆ្វេងពីសុកទីអសុកទីត្រូវប្រយ័ត្នតែឆ្វេងស្ដាំតបឆ្វេងសងពីសុកទីអលោកនិមិត្តចេញលឿនណាស់ចេញលឿនណាស់កណ្ដាប់ដៃអសុកទីញោតមួយធាក់ទុកមួយបាទបាញ់មិនចូលដៃពីរដៃរបស់លោកនិមិត្តចង់អែរើបន្តិចដែរប៉ុន្តែមិនជាបញ្ហាសុកទីថាប្រែអតដើរចូលពីលោកនិមិត្តលោកនិមិត្តសុកទីធាក់ទុកលោកនឹងញោតស្ដាំតបឆ្វេងអតដើរចូលធាក់ជិះប្រសិទ្ធតាមភក្ត្រាណៃបាទអស៊ីបាតជើងរយៈមួយអបាទតបស្ដាំបន្តអវិញអឥឡូវនេះទាត់ទៅតមកសុកធីអស្ដាំបន្តពីលោកនិមិត្តអតបឆ្វេងអតែលោកនិមិត្តឈូសចុងយើងមកវិញអអ ចប់ទឹកទី1 ចប់ទឹកគូបាទទឹកទី2អសុកធីថារៀងបាក់ហូបទីដែរលោកនិមិត្តនេះថាជើងចាស់ស្វិតបន្តិចបាទក៏លោកនឹងឆ្វេងពីលោកនិមិត្តក៏ស្ដាំពីលោកនិមិត្តស្ដាំសងពីសុកធីបាទមនុស្សជឿសុកធីអសុកធីញោតមួយបាទបាទឥឡូវនេះមានបងប្អូនយើងអត់ឈ្មោះបាទអត់ឈ្មោះគឺថាឧបត្ថម្ភថវិកាដល់កីឡាសុកធីកីឡាករសុកធីនៅថវិកាចំនួន8រៀលអូយអរគុណមែនទែនបងប្អូនយើងបាទអត់ចាប់ជើងជាប់ឆ្វេងណែណែឆ្វេងមើលយ៉ាងម៉េចដែរតបលោកនេះស្ដាប់មកវិញទាត់តែម្ដងអលោកមិនចាប់ដល់មកចប់តាមដេញតាមដេញស្ដាប់ម្ដងអសុកធីហើយលោកមិនដើរចូលសុកធីញោតមួយអត់ទាត់តាមលោកមិនទាត់តាមលោកមិនចាប់ស្ដាប់យើងស្ដាប់ស្ដាប់វិញពីលោកនេះមែអូយគូនេះញាក់សាច់ណែញោតមួយសុកធីសុកធីញោតម្ដងអយកតាមច្បាប់ភ្លេងធាក់ទុកមួយហើយក៏ដើរចូលគាត់ឆ្វេងពីលោកនេះមែនអស្ដាំលោកមែនគាត់សុកធីគាត់ឆ្វេងគាត់ឆ្វេងស្ដាំគាត់អសុកទៅសុកទីទួអូយអាយ យគូនេះនិយាយពីស្រស់បាទមកស្រស់ដូចគ្នាបាទឆ្វេងសងដល់ពីលោកនិមិត្តសុកធីបាទហើយធាក់ទុកមួយលោកមកដល់ទេពីលោកនិមិត្តញោនមួយហើយក៏បន្តតស្ដាំសពីលោកនិមិត្តក៏ឆ្វេងក៏ស្ដាំពីលោកសុកធី หมดเลยหมดเลย ហុកបាទហើយបាទគៀងសុកធីសុកធីធ្វើអីទេបាទរីស្បងចូលមកបាទខ្ញុំសុខផងថយសិនថយយកទៅប៉ាអលោកនិមិត្តអត់ទាន់ចេញដូចគ្នាអត់ទាន់ទេទេសុកធីតាសុកធីញយ ยอมแล้วยอมแล้ว លោកធាក់មួយ ยอมแล้ว អត់ធ្វើចាប់ជើងជាប់ចាប់ជើងគាត់ធ្វើអូយអញ្ញាកដាលលោកគ្រូផងសម្បានសម្បាយ ประมาทประมาท ចាំបន្តធាក់ដៃស្វាគមន៍អសុកធី ไม่ต้องรีบแม่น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  បាទលោកនិមិត្តក៏ហាក់ដូចជាមិនទាន់ចេញច្បាប់ទៅណាទាន់ឆ្វេងតាមដេញតាមដេញទាន់ស្ដាំពីសុកធី ตามตามตาม បាទបន្តចូលពីលោកនិមិត្តទាន់ស្ដាំសងសុកធីតាមទាន់ស្ដាំមកវិញអត់ទាន់ចាប់ទៅគាត់មកធាក់ទុកមួយធាក់ទុកមួយហើយក៏បន្តចូលទៅឆ្វេងទាន់ស្ដាំទាន់ស្ដាំមកសុកធីចាប់ជើងគាត់ទប់អូយ បាទលោកនិមិត្តដួលជាលើកទី2អាហើយឥឡូវនេះគេថាបាទល្អប៉ះស្អាតគូនេះ ចប់ទឹកទី2 អាទឹកទី3ទឹកផ្ដាច់ប្រសុំហោខាងឡើងមួយមកបាទចាប់ជើងជាប់ពីសុធីកាត់ដួលលោកនិមិត្តបាទទឹក3ចាប់បានវាយអើយអត់មានទុកទេទេវាយឲ្យនេះចាប់ជើងជាប់ពីកាត់អូបាទឡើងបន្តចូលពីលោកនិមិត្តសុធីហោបោះ អាយបោះដួលអាយ៉ាងណាទៀតយល់បាទសុកទីអាយល់អាយ៉ាងណាបោះទៅព្រុសដួលទៅព្រុសផលផលទៅទៀតអាយបោះទៅកូនស្ដាំអច្រែងច្រែងទឹកដួលអូបាទបាទលោកបិទដួលចំ5 6 7ដងអแล้วมาដល់ចូលក៏ឆ្វេងសុកទី2លោកបិទចាប់ជើងគាត់ចាប់ជើងគាត់ចាប់ជើងគាត់អូយអូយបកាយចាប់មែនទេមកសុកទីអត់ទេដល់ ปัดปัดปัด ធាក់ទុកមួយតាមចូលចូលទេគុំជួនអធាក់ទុកម្ដងតាមសងវិញពីលោកលើបាទ พี่เป้าพี่เป้า កាត់កាត់កាត់អត់សវៀយ៉ាងណា มาเลยพี่จำมาเลยใครเลยเอาเลย បាទแล้วបន្តចូលធាក់ទុកពីសុកធីលោកមិនដល់ចូលបោះជង្គង់ឆ្វេង แข่งแข่ง បាទសុកធីបន្តយោតាមបន្តបាទសុកធីចំពោះរត់ចន្លោះបោះតាមបន្តបោះតាមសងវិញ បាទលោកមកតាមបិទតាមកាត់ដួលអូយចង់10ករណីដួលហើយបាទអ่ะแล้วបន្តចូលពីលោកមកទៀតហើយធាក់ទុកមួយធាក់ទុកលោកមកដល់ចូលអចូលចូលសុខទីថយយកឲ្យឡង់ទៅប៉ាត្រៀមបាទវិញកាត់បាទឆ្វេងគាត់បាទឆ្វេងតាមពីលោកមកអសុខទីគាត់ឆ្វេងស្ដាំលោកស្ដាំពីលោកមកបាទគាត់ស្ដាំដល់លោកស្ដាំទៅពីលោកមកឆ្វេងតាមសុខទីចាប់ជាប់ចាប់ឲ្យយកបាទ เอาเลยตรงนี้เอาเลย បាទជ្រែងនឹងណាសវៀនជ្រែងចុះដល់ដល់ម៉ែបាទសល់ប្រមាណជា40វិនាទីចុងក្រោយក្នុងទឹកទី3កាក់ទុកមួយពីសុខធីបោះមួយចំហមួយបាទកាច់កាច់ឲ្យបោះជង្គង់តេះតេះបាទហើយក៏វិញជាចុកមួយទៅអូបាទបាទបាទម៉ែអ្នក12អត់ឆ្វេង បាទតាមចូលបន្តសុធីថយថយហើយក៏លោកនិមិត្តតាមគៀងតាមគៀងស្ដាំបន្តពីលោកនិមិត្តសុធីទាត់ស្ដាំសងមកវិញបាទអតាមចូលទាត់ស្ដាំពីលោកនិមិត្តទាត់ឆ្វេងពីលោកនិមិត្តសុធីតាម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 អូយជិលបៃបាទ ចប់ទឹកទី3 Finish final round โอเคดีดีดี បងកូក្រហមសុកធីកម្ពុជាឈ្នះកីឡាករបង្គោលខៀវមកពីប្រទេសថៃដោយពិន្ទុ